បាទស្វាគមន៍បងប្អូនថ្មីថ្មីនឹងឯងបាទមានដំណឹងជ្រើសរើសបុគ្គលិកទៀតហើយបងប្អូនណាហើយសូមបងប្អូនតាក់ទងតាមលេខទូរស័ព្ទក្នុងវីដេអូណាតាក់ទងតាមលេខទូរស័ព្ទក្នុងវីដេអូបាទលេខ2ខ្សែនឹងឯងបាទដំណឹងជ្រើសរើសបុគ្គលិកអ្នកលើកអីវ៉ាន់ដាក់ឡាននិងតកង់ឡានបាទបន្តធ្វើការនៅភ្នំពេញនៅភ្នំពេញប៉ុន្តែអត់បញ្ជាក់ទីតាំងថាម្ដុំណាម្ដុំណាទេបងប្អូនណាមានចំណាប់អារម្មណ៍ចាំខលសួរបន្ថែមទៅបាទអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍ចំពោះការងារនេះបងប្អូនអាចតាក់ទងតាមរយៈ Telegram 011 48 69 92និង097 88 10 699បាទអញ្ចឹងបងប្អូនខាងអ្នកលើកអីវ៉ាន់ឬក៏តកង់ឡានបាទសួរនាំបន្ថែមនៅរឿងវាក់ខែទីតាំងឡានក្បាលប្រមាណដឹកអីវ៉ាន់អីគេបាទដឹកពីណាតាណាពីភ្នំពេញឯកោទៅខេត្តឯកោរត់តាមភ្នំពេញអញ្ចឹងណាព្រោះយើងទៅកងឡានយើងត្រូវដឹងបាទយើងសួរលក្ខខណ្ឌខ្លះខ្លះតើតោងជាមួយនឹងការងារហើយនឹងបទពិសោធន៍ទាំងអស់ហ្នឹងបាទមានកន្លែងស្នាក់នៅឬមួយក៏មិនអញ្ចឹងណាបាទអញ្ចឹងគឺមានប៉ុណ្្នឹងទេបងប្អូនដែលមានចម្ងល់ផ្សេងៗតើតោងតាមលេខ Telegram នៅក្នុងវីដេអូពីខ្សែនេះឯងបាទអរគុណជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយ។